Zallah ត្រូវអ្នកគមត្រូលបាញ់ភ្លើងឡេសឺដាក់មុនទាត់ペណេទីមិនចូលខ្សែប្រយុទ្ធមហាម៉េសាឡាត្រូវបានអ្នកគមត្រូលបាញ់ឡេសឺដាក់មុខមុនពេលរកគេទាត់ペណេទីមិនចូលក្នុងការប្រកួតដេអេស៊ីបចាញ់សេតីហ្គានលើបេណេទីខខានការឡើងទៅលេង World Cup ពី22 នឹងការប្រកួត play off ជើងទី2នៃយុបិននេះក្រុមសេនីហ្គាល់យកឈ្នះអេស៊ីបបានក្នុងលទ្ធផល2-0ហើយលទ្ធផលនេះដែរគឺតាំងពីជើងទី2ក៏ពួកគេស្មើគ្នាមួយទៅមួយការប្រកួតត្រូវថែម15នាទីចំនួន2ដងហើយមិនមានការប្រែប្រួលអ្វីទេរហូតដល់កាត់សេចក្តីដោយបាល់លើ1ម៉ែត្រតែម្ដង នៅវគ្គនេះហើយ4ក្របតំបងរបស់ក្រុមទាំងពីរធ្វើមិនបានល្អដូចគ្នាដោយខាងអេស៊ីបឯនោះសាឡាស់ក៏សុទ្ធពេលនាទីមិនចោលដែរហើយមុនការប្រកួតនោះទៀតសោតអ្នកគណត្របានបាញ់ផ្លេងเลเซอร์ដាក់មកគេថែមទៀតចាំមិនចាប់ស៊ីនហ្គាល់ឈ្នះលទ្ធផល3-1នៅវគ្គពេលនាទីស៊ីនហ្គាល់ជាអ្នកបានឡើងទៅលេង World Cup 2022នៅប្រទេសកាតាទីក្រុំរបស់ប្រូណូធានាឲ្យប៉ូទុយហ្គាល់ទទួលបានកៅអីទៅលេង World Cup នៅកាតាការមបតតចម្រេចជាតិប៉ូទុយហ្គាល់ទីបំផត់ បូកគេទូបានកើអីទៅចូលរួមប្រតិការបាល់ទាត់ពិភពលោក FIFA World Cup 2022នៅប្រទេសកាតាលេខវិជាការខាងមុខនេះក្រុមរបស់លោក Ronaldo Santos ទទួលបានជាជំនះយ៉ាងកក់ក្តៅពីការប្រកួតបាល់រវាងជើងទីពីរក្រុមរបស់ខ្សែប្រមារា Bruno Fernandes នៅទីទី32និង65សូមរំលឹកថាពួកគេបានខខានฉลองផុតវែកជំរុះចិត្តពូលបន្ទាប់ពីលទ្ធផលក្នុងឋានៈលេខ2តាមពីក្រោយ Saudi ដែលឈានក្នុងកំពូលតារាងប៉ុន្តែចង់ក្រោយក្រុមជើងអឺរ៉ុបឆ្នាំ2016បានក៏កើអីទៅកាតាតាមរយៈវែកជំរុះ Playoff ក្រុមបតេកាល់បានឆ្លងទៅកម្មចំចងក្រៅ World Cup ប្រមើលើកចប់គ្នាគណៈ Cristiano Ronaldo អាចមានឱកាសចូលរួមប្រកួតលេខទី5ហើយអាចជាលើកចុងក្រោយរបស់ខ្សែប្រយុទ្ធវ័យ37ឆ្នាំលោកនេះសម្រាប់ក្រុមជម្រើសជាតិខ្លួនផងដែរដាច់ល្បឿន Mbappé បន្តចូលមុំកាយល្អដោយផ្កាគណៈបារាំងលុតអាហ្វ្រិកចុងត្បូង5-0នាយករំលងអត្រីតឈានចតថ្ងៃពុត្រទៅនៅថ្ងៃទី30ខែមីនាឆ្នាំ2027ក្រុមម្ចាស់ផ្ទះបារាំងបានបាក់ទ្វីកីឡាឋាន Stade Pierre-Mauroy បាល់ទាត់តំបន់អាហ្វ្រិកខាងត្បូងក្រុមភ្នียวជម្រើសជាតិអាហ្វ្រិកខាងត្បូងនឹងការប្រកួតលក្ខណៈមិត្តភាពគំរងដោយសិទ្ធិដំអំឡុងថ្ងៃ FIFA Days ជាការប្រណាំងក្រុមជម្រើសជាតិបារាំងពិតជាធ្វើបានល្អមែនទែនដែលយប់មិញនេះពួកគេបានយកឈ្នះទៅលើក្រុមអាហ្វ្រិកខាងត្បូងក្នុងលទ្ធផលប្រាក់2-0ក្នុងនោះអេមបេប៉េរកបានពីរគ្រាប់ឯណដែលឡៃ3គ្រាប់ទៀតក៏រកបានដែរអូលីវីเยជេរូតមួយគ្រាប់វីស៊ាំបែនជេដឺមួយគ្រាប់និងម៉ាទីអូកុនដេស៊ីមួយគ្រាប់ ក៏បញ្ជាក់ថាក្រមចម្រុះជាតិបារាំងគឺទទួលបន្ទុកការអ្វីដើម្បីឡើងទៅជុំប្រេចប្រដ្ឋនៃការប្រកួត World Cup 2022ដែលកាតាធ្វើជាប្រចាំផ្ទះរុចរលហើយចំណែកក្រុមអាហ្វ្រិកខាងត្បូងគឺមានទទួលបន្ទុកការអ្វីឡើងទៅលេង World Cup នៅកាតាដូចទេបន្តពីពួកគេបានថ្លែកចេញក្នុងវគ្គជំរុះនៅទ្វីបអាហ្វ្រិក អ្នកគណត្រូនីសេរីយ៉ាឡាំប៉ាអុកឡុកពេញទីលានក្រៅក្រុមខ្លួនរបស់បានទេលវើលខាប់ក្រុមបូលីកបានបង្ខំចិត្តបាញ់ឧស្ម័នបង្ហត់ទឹកភ្នែកទៅលើក្រុមអ្នកគណត្រូលរបស់នីសេរីយ៉ាបន្ទាប់ពីពួកគេបានអុកឡុកពេញទីលានក្រៅក្រុមរបស់ខ្លួនលេងបានស្មើមួយទំនួយជាមួយកាណាការប្រកួតការប្រកួតជើងទី1ក្នុងទឹកដីកាណាក្រុមទាំងពីរបានបញ្ចប់លទ្ធផលស្មើសម្រាប់ការលេងជើងទី2ក្នុងទឹកដីរបស់នីសេរីយ៉ាវិញពួកគេស្មើគ្នាមួយទំនួយនេះមានន័យថាកាណាជាក្រុមបានឡើងទៅកាន់វើលខាប់2022ដោយសារក្របចំនឹងការដេីក្រែងអ្នកគណដាផ្លុំកញ្ចាស់ប្រជប់ការប្រកួត ក្រុមអ្នកកម្ពុជាត្រោនីសេរីយ៉ាដែលស្ថិតក្នុងកីឡដ្ឋាន Abuja National Stadium ខាងសាជីវីខ្លាំងពេលដឹងថាក្រុមខ្លួនធ្លាក់អ្នកកម្ពុជាត្រោនីសេរីយ៉ារាប់រយអ្នកបានសម្រុកចូលទីលាននៅមកកកអុកឡុករហោប៉ូលីសសម្រាប់จัดបាញ់ឧស្ម័នបង្ហតទឹកភ្នែកដើម្បីបំផាយកាលណានឹងចូលរួមជាមួយ Senegal, Morocco, Indonesia និង Cameroon ដែលជាក្រុមអំពីទ្វីប ஆப்பிரிக்க បានទៅចូលរួមព្រឹត្តិការណ៍ World Cup 2022នៅប្រទេស Qatar ។រំភើបចំនួន Ronaldinho បានបង្ខំសាផ្នែកជុនអ្នកកំត្រោបបែបនេះក្រៃបតេហ្គាល់ក៏កើអីលេង World Cup 2022ខ្សែប្រយុទ្ធ Cristiano Ronaldo បាននិយាយថាបតេហ្គាល់កំពុងសិតនឹងកន្លែងដ៏ត្រឹមត្រូវបន្តពីបំផាក់ Masloni ខាងជើងពីទรงសរតំតាមកើអីទៅលេងនៅបាល់ទាត់ពិភពលោកឆ្នាំ22នៅប្រទេសកាតាបានសម្្រាច់កាលពីថ្ងៃទី30ខែមិនិវត្តន៍កន្លងទៅនេះខ្សែបម្រើ Bruno Fernandes បានសុតបញ្ចោះទី2គ្រប់នាទីទី32និង65 ជឿប្រទេសប៉ូទុយហ្គាល់ក៏ក៏ឯងបានទៅលេងទៅបាល់ទាត់ពិភពលោកជាស្ថាបព។បន្ទាប់ពីជាជំន្នាក់ដល់ត្រចះត្រចង់នេះរដូវបានបង្ហោះ31ថាកូដរបស់យើងគឺបានសម្រេចហើយពួកយើងនឹងទៅបាល់ទាត់ពិភពលោកនៅប្រទេសកាតាពួកជិះកុំសម្ដេចលើកន្លែងដែលគួរនៅសមអគុណអ្នកកុំតរប៉ូទុយហ្គាល់ទាំងអស់សម្រាប់ការគនត្រូលដែលមន្តហត់ណុយជិះយោប៉ូទុយហ្គាល់គឺមិនចាក់ផូនដែរថាមន្តជ្នះម៉ាសេដូនីខាងជើងគឺប៉ូទុយហ្គាល់បានជ្នះតូគី3-1ក្នុងការប្រកួត Play ប <Gãi> ន្ទ <Gãi> ាប់ពី MCT នឹង CO7 លោក Platinum ថាម្នាក់នេះហើយនឹងខ្ល้ายជាអ្នកស្នងតំណែងដូច្នេះពីមលនដចរានជាគេ អ្នកម្ចាស់ពីវ៉លង់ដ័របីវ័យលោកមីឆែលផ្លាទីនីបានមានប្រសាសន៍ថាខ្សែប្រយុទ្ធរបស់ក្រុមប៉ារីសសាំងហ្ជែមែនកីឡាករខីលិនអំប៉ាហ្វាយនៅក្នុងជំនន់ដំណែងដូច្នេះពិនបាល់មានច្រើនជាងគេបំផុតបន្តពីគ្រីស្ទ ியான ូរ៉ូណាល់ដូនិងលីអូណែលមេស៊ីជាការបំរាស់ខ្សែប្រយុទ្ធវិញ23ឆ្នាំនេះបច្ចុប្បន្នកំពុងក្លាយជាកីឡាករដែលមានសក្តានុពលម្នាក់ក្នុងពិភពលោកជាងនេះចက်ស្ដែងក៏កំពុងក្លាយជាកីឡាករសំខាន់របស់ប៉ារីសសាំងហ្ជែមែននិងក្រុមចម្រុះជិតបារាំងហើយថ្មីថ្មីក៏កំពុង ដោយសារតែទេពកោសលក្នុងស្មត្ថភាពដ៏បានប្រសពបែបនេះបានធ្វើលោកផ្លាទីនីអតីតកីឡាកររបស់ជម្រ unte ំបាននាយយីលោកសាសាពី Mbappe យ៉ាងដូចនេះថាពូជបានរន់នៅក្នុងរយៈពេល15ឆ្នាំជាមួយកីឡាករដ៏ឆャពីរូបដែលពួកគេបានចះនៅអ្វីៗគ្រប់យ៉ាងនោះគឺរណដូនិង Messi គាត់ Mbappe កំពុងសក្តិសមនឹងដំណែងដ៏ល្បីល្បាញមួយនៅពេលអនាគតក្នុងពេលអនាគតគាត់ឲ្យនឹងឆ្នាំអ្វីៗគ្រប់យ៉ាងក៏ជាកីឡាករម្នាក់ដែលគួរតែក្លាយជាកីឡាករដ៏ឆャានក្នុងរយៈពេលប្រហែលឆ្នាំខាងមុខបច្ចុប្បន្នគាត់ជាកីឡាករសជាបានរាងដ៏ឆャ ក៏មានបាយបិនគ្រប់យ៉ាងអនាគតគ្រត់នឹងអាចឈ្នះពីម៉លនដូមិនតិចតោកទេឲ្យហ្វ្រីក៏មិនយកហ្សាវីបានបដិសេធបាច់យហាងការមិនយកខ្សែប្រយុទ្ធមែនយករុកនេះទៅរួមក្រុមទេលោកគ្រួងវ៉ាក់ហ្សាវីរ៉ង់ដេបានបដិសេធមិនទៅយកខ្សែប្រយុទ្ធគ្រីស្ទៀនរ៉ូដូឲ្យទៅចូលរួមជាមួយក្លឹបបាសេណានោះឡើយថ្មីថ្ងៃនេះមានព័ត៌មានចាស់រាមលេចលឿនថាលោកចូចម៉ែនដេសដែលជាភ្នាក់ងាររបស់រ៉ូដូបានស្នើរុកគេទៅឲ្យក្លឹបបាសេណា នឹងយកគណៈដេកកីឡាកោសជាបតីការក្នុងនីធ្លាប់ជាវរៈបរោះរបស់រីម៉ាត្រីតដែលសិបបញ្ចោទីបាន450គ្រាប់ឯណោះហ្សាវីមិនទទួលយករណាល់ដូក៏ប្រោតតែលោកកថាវិព្រិបដូចជាអំពើក្បត់អ្នកក្រុមតរអ៊ីចឹងប្រុសបាសេណានឹងរីម៉ាត្រីតគឺជាក្លឹបគូបរជែងគ្នានេះគឺយូរណាស់មកហើយនេះបើតាមរបាយការណ៍ពីអេលណាស ional កូវិនឆេផងបានថាគ្រីស្ទៀណូរណាល់ដូបានផ្ទេរមកក្លឹបមេនសេស្ទើរយូណាយតេតតាមវិរដីកដៅកន្លងតើដែលបានសិបបញ្ចោ រូបបងបកឆ្នោតលើកនេះថាលោកចង់ជួយក្រុមជម្រើសជាតិខ្លួនលើកពី World Cup 2022ក្រុមបង្គោលក្រុមជម្រើសជាតិប៉ូទុយហ្គាល់លោកហ្វរ៉ង់ដូសាន់តូបានដាក់គោលដៅចង់ឈ្នះពីរំបាន World Cup 2022ដែលរៀបចំនៅប្រទេសកាតាចុងឆ្នាំនេះជាការប្រណាំងការပြိုင်ប្រជែងនេះលោកសាន់តូបានរំជំណៃដឹកនាំក្រុមយកឈ្នះលើក្រុមជម្រើសជាតិម៉ាសេដូនីខាំងជេនក្នុងលទ្ធផល2-0តារយៈការសម្ភាសន៍ជល់ទីរបស់លោកហ្វរ៉ង់ដេសទាំងពីរគ្រូដើម្បីកក់កៅអីឡើងទៅប្រកួតជំរិតប្រត់នាប្រទេសការ World Cup លោកសន្តោបាននិយាយថាខ្ញុំធ្លាប់ឈ្នះពានរង្វាន់ពីរហើយហើយខ្ញុំមានក្រៃសម្័យធំណាស់ក្នុងការឈ្នះពានចំនួន3ខ្ញុំត្រូវតែអបអរសាទរកីឡាកររបស់ពួកយើងសម្រាប់អកការិយាដ៏អស្ចារដឹកពួកគេមានជាសំឡាងល្អប្រជាជនប៉តហ្គាល់ទាំង1លានអ្នកនឹងមានឱកាសបានមើលប៉តហ្គាល់ក្នុងការប្រកួត World Cup អេតម៉ាឌ្រីតទ្រឹមលុយ40លានរោហើយស្រាច់ដើម្បីទាញយកតារាឆ្នើមបាសាលើកនេះមកផ្ដាច់មុខ ថ្មីថ្ងៃនេះក្លឹប Atletico Madrid ត្រូវបានកេរ្តិការថាកំពុងមានផែនការនាំយុទ្ធរាជចំណាងរបស់ក្រុម Barcelona មកកាន់ក្រុមរបស់ខ្លួននៅលើរដូវកាលក្រោយកំណាក់កាចតលេខាននេះអាចនឹងធ្វើពួកគេត្រូវចំណាយរហូតដល់ទៅ40លានអឺរ៉ូចាស់ស្ដាយ@ Madrid កំពុងមានកម្រងធ្វើឲ្យខ្សែប្រយុទ្ធ Antoine Griezmann ក្លាយជាកីឡាកររបស់គេម្ដងទៀតកំណាក់បាតតាមប្រប័យការ២ El Desmarque បានបង្ហាញថាក្រុមរបស់លោក Simeone នឹងត្រូវយកកីឡាករជាបរាងផ្ដាច់នៅក្នុងរដូវកាលក្រោយចាប់ដើម គួយដាំងថាគ្រីស្ទម៉ាមានតម្លៃបណ្តាច់40លានអឺរ៉ូនៅក្នុងលក្ខខណ្ឌខ្ចីជើងរបស់គេដែលត្រូវបានព្រមព្រៀងដោយក្រុមអត្រេទីកូនិងបាសេឡូណាកាលពីរដូវកាល2021-2022បេចែចទីថារដូវកាលនេះកីឡាករវ័យ31ឆ្នាំរូបនេះបានចូលលេខ25ប្រកួតសម្រាប់ក្លឹបអត្រេទីកូនិងលេខចម្រុះដំបង18ប្រកួតកំណាអាយរ៉ូបាន8គ្រាប់និងជួយបាល់រំលត់រួមគ្រាប់បាន4លេខម៉ែនស៊ីធីនិងបាសាកំពុងសម្លឹងឃើញកោដៅដូចគ្នាលេតារាឆាន់ដារបស់ចម្រេចជិតបារាំងរូបនេះ យោងតាមការចុះផ្សាយចុងក្រោយមួយបានបញ្ជាក់ថាទាំងក្លឹបបាស្ទីណានិង Manchester City សសឹងតែបានបញ្ហានការចរចារងលីដារឆ្នើមសិទ្ធិបារាំងកំពុងប្រកួតប្រជែងក្នុងលីក La Liga របនេះដូចគ្នាចាស់ស្ដាយនេះមិនយោងតាមសារព័ត៌មាន Fee Chavez បានបញ្ហាញហើយដឹងថាគុណភាពលីរបស់កីឡាករ Nabil Fekir ទាំងសម្រាប់ក្រុមជម្រើសជាតិនិងក្លឹបរបស់គេបានតែទាញអារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្លឹបបាស្ទីណានិង Manchester City និង Paris <coughs> Saint-Germain ហើយបន្ទើបបីជាបែបនេះក៏បានហ្វាកៀមានតម្លៃថោកហੁੱតិទេដោយសារតែបច្ចុប្បន្នគេមានតម្លៃបដាច់ចង់តារារហូតដល់ទៅ100លនដល់100ណោះដែលត្រូវបានដាក់ដល់ប្រធានក្លឹបរីបេទីលោក Angel Haro ក៏បញ្ជាក់ថាកីឡាករជាបរាងរូបនេះបានដើរតួនាទីសំខាន់នៅក្នុងក្រុម Beltis <coughs> ដែលបច្ចុប្បន្នពួកគេកំពុងឈរនៅលេខ rang ទី5មាន4ពិន្ទុតាមពីក្រោយក្រុម Atletico Madrid ដែលឈរនៅចំណាត់ថ្នាក់លេខ4 មានរឿងអីសុកសក់ជើងចាស់ខូលីម៉ូប្រាប់ឲ្យគន់ក្រមឡំផាបញ្ញចូលនិវត្តពិបត្តិតតទាំងខ្មែងអតីតរាជស្នំរបស់ក្រមឋតនហមមនៈត្រូវបានគេប្រាប់ឲ្យដាច់ចេញពិបត្តិតតឲ្យចូលនិវត្តតែម្ដងតទៅប្រសិនបើគេលែងរីរៀងជាមួយនឹងការប្រកួតបាតតតតទៅទៀតឲ្យលោះយ៉ាងណានេះមកតាមសម្តីរបស់ដិតខ្សែបំរាក្រមលីវភូលលោកស្តែនខូលីម៉ូ ជាស្ដីលោកខូលីម៉ូជောင်សម្ដៅទៅលើកីឡាករដេឡេអាលីរកណាររបស់មកដល់ពេលនេះហើយគេនឹងមិនទាន់ចាប់ផ្ដើមការប្រកួតក្រុមបរិណ្ដំរបស់ក្រុមបុកក្លឹបអេវតំថ្មីលោកហ្វាំងឡំផាតនៅឡើយទេមកតែបណ្ដោះដូចខ្លែងប្រាប់មីររលោកខូលីម៉ូបាននិយាយថាដេឡេត្រូវឆ្លោយសំណួរទាំងធ្ងន់មួយចំនួនសម្រាប់ក្រុមគាត់ផ្តល់មិនមានដំណឹងមួយណែអាចឆ្លើយចំណុចគាត់បានទេជាស្ដីវាត្រូវបាក់គឺសួរថាតើគាត់ចង់ឡើងបាតតជីបតតទៀតឬអត់ដេឡេអាលីអាចនឹងសម្ដែងចិត្តថាគាត់ ហើយគេអាចទៅដល់អវ័យដែលគេចូលចិត្តដូច្នេះហើយគេគួរទៅឈប់លេងសាច់ជាមួយ클럽នៅ প্রিম ៀរលីកផ្សេងទៀតទៅលោកបន្តទៀតថាគាត់អាចនឹងបោកប្រាស់អ្នកចាត់អ្នកគ្រប់គ្រង클럽និងអ្នកគ្រប់គ្រង클럽ទាំងនោះព្រោះថាបច្ចុប្បន្ននេះគាត់លេងត្រូវចាត់ទុកថាជាខ្សែបម្រើលេខធ្លោនៅអរ៉ុបទៀតហើយកណាត់នៅតែមានសំណួរចោទសួរថាតើគាត់នឹងជាកីឡាកររបស់ প্রিম ៀរលីកទៀតដែរឬទេហើយចម្លើយវិញនោះមានតែដេឡេខ្លួនឯងផ្ទាល់ទេដែលអាចឆ្លើយបាន បាទបង្ហាញគ្រឿងរថយន្តទំនើបទំនើបរបស់អូសៀលកណាត់តម្លៃវិញថ្លៃកប់ពពកខ្សែបម្រើប្រជពចំណามប្រចាំក្រម Fordibus កីឡាក៏មេសអូសៀលត្រូវបានគេដឹងថារស់នៅក្នុងជីវិតមួយដ៏ហឺហា ក្លឹបកោសជិតអាឡម៉ងដែលធ្លាប់ជាអ្នកណោមលេងអាសេណាល់ហើយរកគេគឺជាក្លឹបកោមមិត្តដែលបានបរិស័តមិនយល់ព្រមកាត់ប្រាក់ឈ្នួលចំនួន12.5%នៃប្រាក់ឈ្នួល3.5ម៉ឺនផោនក្នុងមួយសប្តាហ៍របស់ខ្លួនកំឡុងពេលវិបត្តិនៃជំងឺកូវីដ -19 នៅជាហេតុនាំឲ្យគេត្រូវចាកចេញពីទីក្រុងឡុងផ្លាស់ទៅលេងនៅក្លឹបបច្ចុប្បន្ននៅលីកកំពូលទួរគីទោះបីជាអូស៊ិលបានបរិស័តមិនយល់ព្រមក្នុងការបន្ធូរប្រាក់ឈ្នួលក្តីប៉ុន្តែអតីតលេខ10របស់អាសេណាល់ម្នាក់នេះបានធ្វើរឿងសារឧត្តមជាច្រើនជួយការជួយ កម្ពុជា TikTok ដែលមានចម្ងឿវេកកាត់ព្រមទាំងជួយផ្តល់លាហារដល់ចំណាណាថាប្រមាណជា100,000អ្នកនៅក្នុងជំរុំប្រទេសទូគីនិងស៊េរីថាមទៀតផងក្រឡេកមើលរថយន្តផ្ទាល់ខ្លួនវិញអូស៊ិលមានដល់ទៅ7គ្រឿងឯណោះដែលបានចំណាយលុយប្រមាណជា800,000ផោនជិត1លានដុល្លារខណៈរថយន្តសំណពាត់ជិតរបស់គេវិញគឺ Mercedes-Benz Model G63 AMG រថយន្តទាំង7គ្រឿងនៅបូអូស៊ិលមានដូចជា1 G63 AMG មានតម្លៃ177,300ដុល្លារ2 1. Certified AMG មានតម្លៃ26000ដុល្លារ 2. SLS AMG មានតម្លៃ24000ដុល្លារ 3. Ferrari 4058 Italia មានតម្លៃ247000ដុល្លារ 4. Porsche Panamera មានតម្លៃ148500ដុល្លារ 5. Audi Q7 មានតម្លៃ64500ដុល្លារ 7 Audi RS5 មានតម្លៃ77,900ដុល្លារសមអគុណសម្រាប់ការទស្សនាសូមជម្រាបលា